កម្មវិធីសម្ពោធក្រុមចម្រៀងនារីខ្មែរកម្ពុជា SGG របស់ក្រុមហ៊ុន First United Work នាយប់ថ្ងៃទី1ខែវិច្ឆិកាឆ្នាំ 2020កន្លងទៅនេះក្រុមហ៊ុន Fan Entertainment បានរៀបចំកម្មវិធីសម្ពោធក្រុមចម្រៀងនារីកម្ពុជាដែលមានឈ្មោះកាត់ថា SGG រួមជាមួយនឹងបទចម្រៀងដែលជាស្នាដៃនិពន្ធថ្មីរបស់ក្រុមហ៊ុនមានចំណងជើងថា Heartbeat បានដាក់ចេញជាផ្លូវការដល់ជោគជ័យនៅផ្សារទំនើបអ៊ីអនមលសានសុកជាន់តដីដែលមានការអញ្ជើញចូលរួមពីសំណាក់ភ្ញៀវកិត្តិយសដោយវត្តមានរបស់លោកជំទាវកុចមេរដីអគ្គនាយករងទូរទស្សន៍ជាតិកម្ពុជាប្រនាងតូចនរោត្តមចេនណាអ្នកនាងអ៊ីងសែអគ្គនាយិកាក្រុមហ៊ុន Fan Entertainment អ្នកនាងសំណាងពុទ្ធនីតំណាងក្រុមហ៊ុន Fan Entertainment និងជាប្រធានផ្នែកទំនាក់ទំនងសាធារណៈនិងគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយសង្គម រួមទាំងវត្តមានរបស់តារាកិត្តិយសប្រចាំប្រទេសកម្ពុជាជាច្រើនរូបទៀតដូចជាពិធីករពិធីការនីដែលមានប្រជាប្រិយភាពគឺកញ្ញាមេងជីមីនិងលោកត្រីដារ៉ាវុធកញ្ញារឿនណែតបវរកញ្ញាចក្រវាឆ្នាំ2018ប្រចាំកម្ពុជាយុវជនសុឆន្ទៈដូចសាលីតារាបង្ហាញម៉ូដកម្ពុជាកញ្ញាកែវច័ន្ទកេសីនិងតារា TikTok ដ៏ល្បីឈ្មោះមួយចំនួនដូចជាសុកលីនលោកផាត់តផូនិងសិល្បករសិល្បៈការនីជាច្រើនរូបទៀតផងដែរ កម្មវិធីសម្ពោធនេះគឺបានធ្វើឡើងដើម្បីឆ្លុះបញ្ចាំងឲ្យឃើញថាក្រុមហ៊ុន Fan Entertainment បានជោគជិតទុកដាក់ក្នុងការចូលរួមពង្រឹងវិស័យសិល្បៈនិងចម្រៀងរបស់ជាតិឲ្យកាន់តែមានគុណភាពល្អបន្ថែមទៀតជាពិសេសក្រុមហ៊ុនបានផ្តោតខ្លាំងបំផុតទៅលើការនិពន្ធនៃទំនុកចម្រៀងដែលជាស្នាដៃថ្មីមិនមានការថតចម្លងឬយកលំនាំពីបរទេសទាំងសាច់ភ្លេងនិងក្បាច់រាំ ម្យ៉ាងវិញទៀតក្រុមហ៊ុនចង់ជំរុញឲ្យក្រុមតារាចម្រៀងកម្ពុជាដែលមានឈ្មោះអសកថា FGG ទទួលបាននូវឱកាសក្នុងការបញ្ចេញសមត្ថភាពក៏ដូចជាទេពកោសលក្នុងការសម្ដែងច្រៀងនិងរាំនៅលើឆាកដើម្បីទទួលបាននូវការគាំទ្រស្រឡាញ់និងរាប់អានពីទស្សនិកជនក៏ដូចជាមហាជនផងដែរ គបញ្ជាផងដែរថាក្រុមហ៊ុន Fan Entertainment ត្រូវបានបង្កើតឡើងនាដើមឆ្នាំ2020និងជាបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន Prince Holding Group មិនត្រឹមតែប៉ុណ្ណោះក្រុមហ៊ុនបានប្រារព្ធនូវកម្មវិធីជ្រើសរើសធីតាឯកសង្ក្រាន្តដែលជាសមិទ្ធផលដ៏ជោគជ័យនិងមានមោទនភាពមួយរបស់ក្រុមហ៊ុនកាលពីខែមេសាឆ្នាំ2020កន្លងទៅ ដែលមានការចូលរួមដាក់ពាក្យពីបេក្ខនារីទូទាំងប្រទេសរាប់ពាន់នាក់ហើយអ្វីដែលពិសេសទៅទៀតនោះក្រុមហ៊ុនទទួលបានការចូលរួមសហការនិងគាំទ្រយ៉ាងពេញទំហឹងពីក្រសួងពលរដ្ឋនិងអគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជាផងដែរ ក្រៅពីសកម្មភាពចូលរួមលើកស្ទួយនៅវប្បធម៌ជាតិនិងវិស័យសិល្បៈជាតិក្រុមហ៊ុនក៏បានចូលរួមសកម្មក្នុងព្រឹត្តិការណ៍សង្គមដើម្បីផ្តល់ផលប្រយោជន៍សាធារណៈតាមរយៈការធ្វើសប្បុរសធម៌ដើម្បីជួយកាត់បន្ថយនៃការរីករាលដាល ជាមួយគ្នាផងដែរសកម្មភាពមនុស្សធម៌របស់ក្រុមហ៊ុន Prince Holding Group ក៏ត្រូវបានចាជំនួយជាថវិកា 500,000 ដុល្លារសហរដ្ឋអាមេរិកនិងគ្រឿងឧបភោគបរិភោគដែលគិតជាទឹកប្រាក់ចំនួន 75,000 ដុល្លារអាមេរិកដើម្បីជួយដល់ប្រជាជនដែលកំពុងរងគ្រោះដោយបាតុភូតធម្មជាតិគ្រោះទឹកជំនន់ មិនត្រឹមតែប៉ុណ្ណោះការពីថ្ងៃទី28ខែតុលាឆ្នាំ2020កន្លងទៅក្រុមហ៊ុនគឺនៅតែបន្តសកម្មភាពមនុស្សធម៌ដែលឧបត្ថម្ភថវិកាចំនួន 58,000 ដុល្លារអាមេរិកផ្ដល់ជូនដល់អគ្គស្នងការដ្ឋាននគរបាលជាតិសម្រាប់ទិញគ្រឿងឧបភោគបរិភោគដើម្បីចោះជួយជនរងគ្រោះដែលកំពុងជួបប្រទះនៅគ្រោះទឹកជំនន់